ដែលគ្រប់គ្នាមិនសូវចាប់អារម្មណ៍គិតគូរអំពីសុខភាពដំណេកទេមនុស្សចាស់ខ្លះយល់ថាចាស់ហើយដេកតិចឬក៏មិនសូវលក់វាគឺជារឿងធម្មតាហើយក៏មិនសូវខ្វល់ខ្វាយគិតទៅរកស្វែងរកការព្យាបាលឬជួបពីគ្រូជាមួយនឹងគ្រូពេទ្យជំនាញឡើយ ក៏ប៉ុន្តែច្បាប់ធម្មជាតិតម្រូវឲ្យយើងចំណាយពេលវេលាក្នុងមួយថ្ងៃមួយថ្ងៃយ៉ាងហោចនឹងជាមធ្យមមួយភាគបីសម្រាប់ដេកពីព្រោះដំណេកមានសារៈសំខាន់ខ្លាំងណាស់ដំណេកមានតួនាទីគ្រប់គ្រងអារម្មណ៍បញ្ញាប្រព័ន្ធការពារខ្លួនឬក៏ដំណើរការបំផ្លាញមេតាបូលិកជាងនេះទៅទៀតដំណេកមិនគ្រប់គ្រាន់នឹងធ្វើឲ្យខូចសុខភាពដោយអាចនឹងនាំឲ្យកើតជំងឺរ៉ាំរ៉ៃផងសម្រាប់មនុស្សចាស់ ចាប់ពីអាយុ50ឆ្នាំឡើងទៅបាទតាមក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្របារាំងសម្រានយប់គ្រប់គ្រាន់មានសារៈសំខាន់ខ្លាំងណាស់សម្រាប់សុខភាពជាពិសេសសម្រាប់មនុស្សចាស់ដំណេកគ្រប់គ្រាន់គឺជាថ្នាំព្យាបាលជំងឺរ៉ាំរ៉ៃមួយចំនួនធំដ៏ស័ក្តិសិទ្ធិតើដោយម្តេចទៅដែលហៅថាដំណេកគ្រប់គ្រាន់សូមស្ដាប់ប្រសាសន៍របស់អ្នកស្រីវិជ្ជាបណ្ឌិតអិនដៃហ្វាទូអិនដុយគ្រូពេទ្យជំនាញប្រព័ន្ធប្
ពីប្រាំមួយទៅដប់ម៉ោងឬជាមធ្យមប្រាំបីម៉ោងសម្រាប់មនុស្សពេញវ័យតែរយៈពេលគេនេះគឺវាអាចប្រែប្រួលតិចឬក៏ច្រើនទៅតាមមនុស្សអញ្ចឹងហើយបានជាគេប្រើពាក្យថាអ្នកគេងតិចអ្នកគេងច្រើន ສະໄດ້ຖືການພະໄນດໍາເນີນກໍປະດູພະຕິດຕໍາໄວດອຍສາແຕ່ກະຕາຈານຍ່າງໂດຍຊີກະຕາຈິດກະຕາສະໄລລະວິຊາໃຫ້ນຶງປະລິດຖານພ້ອມຕຽງກະຕາໄກ້ຄວນສຽງຕິດດັ່ງອາດຈະອະທິພົນຕໍ່ເລືອກຄຸນນະພຽບໃນດໍາເນີນຂອງມະນຸດຍືງ តើដំណេកមានទំនាក់ទំនងជាមួយនឹងជំងឺរ៉ាំរ៉ៃយ៉ាងណាតើកង្វះដំណេករបស់មនុស្សអាយុ50ឆ្នាំអាចសម្រួលឲ្យមានផលវិបាកអ្វីខ្លះលទ្ធផលនៃការសិក្សារបស់អ្នកស្រាវជ្រាវបារាំងបានបង្ហាញឲ្យឃើញថាបើគេសម្រាមតិចជាង6ក្នុងមួយយប់នៅអាយុ50ឆ្នាំគ្រោះឆ្កាតជំងឺរ៉ាំរ៉ៃទី1បានកើនឡើង20%កាន់តែអាក្រក់ជាងនេះទៅទៀតបើយើងបន្តសម្រានមិនគ្រប់គ្រាន់នៅអាយុ50ឆ្នាំហើយនៅ60ឆ្នាំទៀតឬក៏ដល់70ឆ្នាំនោះហានិភ័យលេចជំងឺពហុមុខនឹងកើនឡើងប្រមាណពី30ទៅ40%កំណើនហានិភ័យនេះគ្មានពាក់ព័ន្ធទៅនឹងរបៀបរបបរស់នៅរបស់យើងទេមានន័យថាទោះបីជាអ្នកមានរបៀបរបបរស់នៅល្អត្រឹមត្រូវធ្វើកីឡាហាត់ប្រាណធ្វើចលនាបញ្ចេញកម្លាំងកាយសម្បទាមិនជក់បារីមិនផឹកស្រាយ៉ាងណាក៏ដោយក៏ហានិភ័យមានជំងឺរ
ដែលមានអាយុចន្លោះពី 25 ឆ្នាំឡើងទៅ 65 ឆ្នាំដែលជាហេតុផលដែលងាយពន្យល់បំផុតពីព្រោះអ្នកផ្ទុកជំងឺរ៉ាំរ៉ៃតែងតែមានអាយុសង្ឃឹមរស់ខ្លីដូច្នេះសូមកុំមើលស្រាលការដេកឲ្យសោះ នៅពេលដែកមានយន្តការជាច្រើនដែលបានកើតឡើងជាបន្តបន្ទាប់នេះមិនមែនគ្រាន់តែជាការបិទភ្នែកចិត្តទៅលែងឃើញអ្វីហើយគ្មានរឿងអ្វីកើតឡើងសោះនោះទេដំណេកគឺជាដំណើរប្រតិកម្មជាច្រើនវត្តដែលនៅក្នុងមួយវត្តមួយវត្តមានបីដំណាក់កាលទៀតដំណាក់កាលទី1ឬមួយផ្ទាំងដំបងគឺជាការចាប់ផ្ដើមលក់រលីវរលីវវិញ្ញាណយើងនៅដឹងនៅលើសម្លេងជុំវិញខ្លួនហើយញែកនៅភ្នាក់បាន តែបើអ្វីៗប្រព្រឹត្តទៅដោយរលូនដំណេកឈានចូលដល់វគ្គលក់ស្កប់ស្កល់ដោយយើងនឹងលងក្នុងដំណេកយ៉ាងជ្រៅពេលវេលានោះហើយដែលយើងនឹងបានសម្រាកដោយពិតៗដោយបានស្រង់ប្រមូលកម្លាំងឡើងវិញប្រៀបដូចជាបានសាកបំពេញថ្មនៅក្នុងពេលនោះខួរក្បាលកំចាត់ជាតិពុលចេញហើយបង្កើតឡើងវិញនូវធម៌ពុលសម្រាប់ទៅបំពេញកម្លាំងកាយសម្បទាដែលប្រឹងអស់ពេញមួយថ្ងៃទៅពង្រឹងប្រព័ន្ធការពារខ្លួនឬក៏ទៅពង្រឹងការចងចាំជាអមឡា បន្ទាប់មកទៀតបើគ្មានអ្វីមករំខានដំណេកឈានចូលដល់វគ្គទី3ឬហៅថាវគ្គសុបិនដំណេកប៉ារ៉ាដុកសាល់ដែលនៅពេលនោះដោយមានសកម្មភាពអគិសនីខ្លាំងក្នុងខ្លួនយើងចាប់ផ្ដើមយល់សប្តិផ្សេងៗតែបន្តលងលក់ប្រាណនៅដេកស្ងៀមឈឹងដដែលទេវត្តដំណេកទាំង3ដំណាក់នេះមានរយៈពេលប្រមាណ90នាទីដែលក្នុងមួយយប់មួយយប់អាចមានពី 4 ទៅ 6វ៉ាត់វិលបន្តឆ្លាស់គ្នាសម្រាប់អ្នកមានដំណេកពី 6 ទៅ 9 ម៉ោងជាមធ្យម 25% គឺជាដំណាក់កាលប្រមូលថាមពលឡើងវិញដូច្នេះហើយបានជាយើងចាំបាច់
ត្រូវតែសម្រានឲ្យបានគ្រប់គ្រាន់ឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានជាតំណែងល្អសម្រាប់អ្នកសម្រានច្រើនលើសពី9ម៉ោងក្នុងមួយយប់មិនបង្កឲ្យមានហានិភ័យកើតជំងឺអ្វីទេផ្ទុយទៅវិញបើអ្នកមានផ្ទុកជំងឺរ៉ាំរ៉ៃមួយហើយហើយប្រឹងប្រតិបត្តិដំណេកបានយ៉ាងច្រើនគ្រប់គ្រាន់9ម៉ោងទៀត តែនៅតែមានជំងឺពហុមុខលេចឡើងតាមក្រោយនោះអ្នកស្រាវជ្រាវពន្យល់ថាការកេងច្រើនគឺជាផលវិបាកនៃជំងឺមិនមែនជាមូលហេតុបង្កជំងឺឡើយក៏ប៉ុន្តែគួរឲ្យសោកស្ដាយចិត្តពាក់កណ្ដាលនៃមនុស្សចូលដល់វ័យ50ឆ្នាំមានជំងឺរ៉ាំរ៉ៃយ៉ាងហោចណាស់មួយជាប់នឹងខ្លួនឧទាហរណ៍ជំងឺលើសឈាមជំងឺទឹកនោមផ្អែមឬក៏ជំងឺមហារីក មនុស្សចាស់អាយុលើសពី65ឆ្នាំជាងពាក់កណ្ដាលមានជំងឺរ៉ាំរ៉ៃជាប់នឹងខ្លួនយ៉ាងហោចណាស់ពី1នឹងឡើងដល់ជាង70%សម្រាប់អ្នកដែលមានអាយុលើសពី73ឆ្នាំបើមានជំងឺរ៉ាំរ៉ៃទី1លេចឡើងហើយគេច្បាស់ជាមានហានិភ័យអភិវឌ្ឍជំងឺពហុមុខផ្សេងទៀតដែលអាចធ្វើឲ្យស្លាប់បានមានជំងឺច្រើនផលវិបាកក៏ច្រើនគ្រោះស្លាប់មុនអាយុក៏ខ្ពស់ខ្លាំងដែរ ហេតុដូច្នេះហើយបានជាយើងចាំបាច់ត្រូវតែចេះថែទាំសុខភាពដំណេកការសិក្សារបស់អ្នកស្រាវជ្រាវបារាំងដដែលមានកម្មវត្ថុចុះបង្ហាញឲ្យឃើញអំពីសារៈសំខាន់នៃការរក្សាអនាម័យក្នុងការរស់នៅល្អសម្រាប់មនុស្សគ្រប់វ័យរាប់ទាំងមនុស្សដែលចូលដល់វ័យ50ឆ្នាំឡើងទៅដែរវ័យដែលល្បីខាងពិបាកដេកឬចាប់ផ្ដើមមានវិបត្តិដំណេកក្រសសម្រានលក់ឬក៏ឆាប់ញាក់ជាការដាស់តឿនរំលឹក ដំណេកសំរុំនិងគ្រប់គ្រាន់សម្រាប់មនុស្សធំពេញវ័យត្រូវមានរយៈពេលពី7ទៅ8ម៉ោងដើម្បីជួយសម្រួលឲ្យមានដំណេកប្រកបដោយគុណភាពល្អប្រសើរត្រូវតែបដូរផ្លាស់ទម្លាប់រស់នៅល្អក្នុងជីវិតនិងបរិស្ថានជុំវិញខ្លួនដែលធ្លាប់តែប៉ះពាល់ដល់រយៈពេលនិងគុណភាពដំណេកសូមអញ្ជើញចូលសម្រាននិងភ្ញាក់ពីដំណេកឲ្យបានទៀងទាត់ម៉ោងដើររឺនៅឲ្យត្រូវពន្លឺព្រះអាទិត្យនៅពេលថ្ងៃ ធ្វើកីឡាហាត់ប្រាណបញ្ចេញចលនាកាយសម្បទាឧទាហរណ៍ដើរឲ្យបានយ៉ាងហោចណាស់30នាទីក្នុងមួយថ្ងៃជៀសវាងកុំលេងទូរស័ព្ទមើលទូរទស្សន៍នៅលើគ្រែមុននឹងហៀបសម្រានជៀសវាងកុំទទួលទានតែកាហ្វេសូរ៉ាចាប់ពីពេលរសៀលទៅឬត្រូវសម្រាននៅក្នុងបន្ទប់ងងឹតបិទភ្លើងត្រជាក់ល្មមនៅមានខ្យល់ចេញចូលល្អ ដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុចSubscribe រួចហើយចុចលើរូបបណ្ដឹង